សមាជិកសភារុស្ស៊ីរីកូលូពូទីនដែលថារុស្ស៊ីមិនសមត្រូវបានប្រទេសអ៊ុយក្រែនវាយលុកហើយបោះទីតាំងឈរជើងនៅខាត់ក្នុងទឹកដីរបស់រុស្ស៊ីនោះទីនេះបញ្ជាក់តាមការចុះផ្សាយរបស់ទូរស័ព្ទរ៉ៃ News Street ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកពីថ្ងៃទី4កញ្ញាយោងតាមប្រភពដរ៉ៃនេះសមាជិកសភាមួយចំនួននៃប្រទេសរុស្ស៊ីបានចោទសួរទៅលើភាពដឹកនាំរបស់លោកពូទីនបានចោទសួរទៅលើអំណាចរបស់កងទ័ពរុស្ស៊ីថាហើយបានជៀសបណ្ដោយឲ្យប្រទេសអ៊ុយក្រែនលើកទ័ពចូលទៅវាយបំបែកខ្សែបន្ទាត់ព្រំដែនហើយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីបានយ៉ាងយឺនដូចនេះដែលថាតើនេះជាកំហុសអ្វីខ្លះដែលកំពុងកើតមានចំពោះយុទ្ធសាស្ត្រនៃការធ្វើសង្គ្រាមរបស់លោកពូទីននៅលើទឹកដីនៃប្រទេសអ៊ុយក្រែនអ្នកនយោបាយជាតិនិយមរបស់រុស្ស៊ីដែលជាសមាជិកសភាផងដែរ Jen Genny Findorau ដែលគេថាជាអ្នកសម្របសម្រួលនៃចលនារំដោះជាតិរុស្ស៊ីលោកបានថ្លែងរីកគុណចំពោះយុទ្ធសាស្ត្រសង្គ្រាមរបស់វិមិតក្រំប្លាំងរីកគុណថែមការធ្វើសង្គ្រាមរបស់លោកពូទីនដែលថាការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនមិនបានទាន់សម្រេចនៅផែនការរបស់ខ្លួនផងបែរជាទឹកដីរបស់រុស្ស៊ីទីត្រូវបានគេលើកទ័ពចូលទៅលុកលុយវាជារឿងដែរគួរឲ្យសង្ស័យអំពីសមត្ថភាពនៃមេទ័ពរបស់រុស្ស៊ីហើយក៏សង្ស័យអំពីសមត្ថភាពទូទៅនៅក្នុងវិស័យការពាររបស់មហាអំណាចនេះសមាជិកសភារូបនេះបានបញ្ជាក់ទៀតថាតើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនមានជាផលវិបាកអ្វីខ្លះមកលើរុស្ស៊ីហើយអ្វីដែរទ័ពរបស់អ៊ុយក្រែនរុញចូលទឹកដីរបស់រុស្ស៊ីបាននេះវាផ្ដើមចេញដោយរូបភាពដូចម្ដេចតើអ្វីនៅពីក្រោយនៃការដែរផ្ដល់ឱកាសឲ្យកងទ័ពអ៊ុយក្រែនវាបំបែកខ្សែការពារព្រំដែនរបស់រុស្ស៊ីលោក Figueroa មិនបានបញ្ជាក់អំពីកងទ័ពរបស់ NATO អាចជួយអន្តរាគមន៍កងទ័ពអ៊ុយក្រែនវាចូលខិតគូក្នុងទឹកដីរបស់រុស្ស៊ីនោះទីលោកមិនបានថ្លែងដូចរដ្ឋាភិបាលរបស់លោកពូទីនដែលចោទថាកងទ័ព NATO មានវត្តមាននៅក្នុងខិតគូនោះដែលជួយព្រួយបារម្ភឲ្យកងទ័ពអ៊ុយក្រែនមានសមត្ថភាពវាយបំបែកទីតាំងឈរជើងការពាររបស់កងទ័ពរុស្ស៊ីនៅក្នុងខិតគូកាលពីថ្ងៃទី6សីហាអ៊ុយក្រែនបានបញ្ជូនទ័ពរបស់ខ្លួនប្រមាណជា 3,000 នាក់យកដំបងចូលទៅវាបំបែកខ្សែការពារព្រំដែនរបស់រុស្ស៊ីនៅភាគឦសាននៃប្រទេសអ៊ុយក្រែនដែលវាចូលចូលខាងក្នុងទឹកដីរបស់រុស្ស៊ីបានយ៉ាងលឿនបំផុតព្រមមួយសម្រាប់នោះកងទ័ពអ៊ុយក្រែនវាចូលបានដល់ទៅ40គីឡូម៉ែត្រហើយពង្រីកទឹកដីបានលឿនមួយរំពេចក្នុងការគ្រប់គ្រងទីតាំងឈើជើងរបស់ខ្លួនរបស់ណាពីនេះអ៊ុយក្រែនអះអាងថាកងទ័ពរបស់ខ្លួនបានវាយពង្រីកការគ្រប់គ្រងទឹកដីបានជា 1,300 គីឡូម៉ែត្ររឡាហើយចាប់យកទីតាំងឈើជើងបានរហូតដល់ទៅជា130ទីតាំងដែលក្នុងនោះមានទីក្រុងទីប្រជុំជនមានភូមិសង្កាត់ទៀតផងអ្នកសង្កេតការណ៍នៃវិភាគមើលឃើញថាក៏ដែរកងទ័ពអ៊ុយក្រែនលើកទ័ពចូលទៅលុកលុយខាងក្នុងទឹកដីរបស់រុស្ស៊ីវាជាលើកដំបូងហើយចាប់តាំងពីសង្គ្រាមលោកលើកទី2បានបញ្ចប់ដែររុស្ស៊ីមហាអំណាចមួយដែលធំបំផុតផ្នែកយោធានៅលើពិភពលោកបែកទៀតក្រៃទ័ពបរទេសចូលឈ្លានពានបានដូចនេះសមាជិកសភារូបនេះបានថ្លែងថាយុទ្ធសាស្ត្រសង្គ្រាមរបស់លោកពូទីនអាចនឹងដើរថយក្រោយហើយណាមួយទៀតលោកពូទីនទំនងប្រមាថខ្លាំងចំពោះសមត្ថភាពរបស់កងទ័ពអ៊ុយក្រែនលោកពូទីនមើលស្រាលចំពោះសមត្ថភាពរបស់កងទ័ពប្រទេសជាខាងមួយនេះហើយដែលនាំឲ្យប្រទេសជាខាងមួយនេះលើកទ័ពចូលមកខាងក្នុងទឹកដីរបស់រុស្ស៊ីបានយ៉ាងងាយដូចនេះសមាជិកសភារបស់រុស្ស៊ីម្នាក់ទៀតលោកចារ៉ាឆេនកូក៏បានរីកគុណវិមានក្រុមឡានធំដែរថាបើតាមការស្រាវជ្រាវរបស់លោកគឺស្ថានភាពនៅក្នុងខេត្តគួរវាធ្ងន់ធ្ងរសម្រាប់រុស្ស៊ី
ីហើយកាតាវីលុកយ៉ាងលឿនរបស់អ៊ុយក្រែនវាបានបង្ហាញអំពីប្រសិទ្ធភាពនៃកម្លាំងរបស់សត្រូវនេះមានប្រៀបជាងកំតបអ៊ុយក្រែនលោកជឿថាកាវីលុករបស់កំតបរុស្ស៊ីនៅពេលនេះមិនមានចំណុចដែលធ្វើឲ្យកំតបអ៊ុយក្រែនអាចរត់ចាកចេញពីទាំងឈើជឿនរបស់ពួកគេនេះនោះទេលោកជារ៉េឆេនកូថាជុំកាលវាកើតចេញពីការគ្រប់គ្រងរបស់គណៈដឹកនាំមូលដ្ឋាននេះដែលនាំឲ្យធ្វើប្រហែសហើយទីបំផុតកំតបអ៊ុយក្រែនរត់ចូលខ្សែការពាររបស់ពួកគេបានយ៉ាងយីបតាសមាជិកសភា Fenderow នៃសភាឌូម៉ាប្រទេសរុស្ស៊ីគឺទីក្រុងគៀវនៃតំបន់កូចាតោដែលស្ថិតនៅចម្ងាយ70ម៉ាយពីព្រំដែននៃប្រទេសអ៊ុយក្រែនត្រូវបានបិទមានន័យថាការប្រយុទ្ធគ្នាគឺកំតបអ៊ុយក្រែនអាចនឹងវាយចូលទីក្រុងកូចាតោលោកថាសត្រូវឈ្លានពានរបស់រុស្ស៊ីនេះគេមានសកម្មភាពខ្លាំងហើយគេដឹងយុទ្ធសាស្ត្រនៃការវាយលុកទីផងទើបគេសម្រេចគោលដៅនៃការចូលលុកលុយខាងក្នុងទឹកដីរបស់រុស្ស៊ីដូចនេះមិនថាតែសមាជិកសភាមួយចំនួនរីកគុណការដឹកនាំរបស់លោកពូទីនការលើកផែនការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយទីបំផុតកងទ័ពអ៊ុយក្រែនមានសមត្ថភាពវាយចូលខាងក្នុងទឹកដីរបស់ខ្លួនបាននោះគឺប្រជាជននៅក្នុងខាតគួបនិងប្រជាជននៅតាមព្រំដែនរុស្ស៊ីនិងអ៊ុយក្រែនកំពុងតែបារម្ភខ្លាំងថែមទៀតថាពួកគេអាចនឹងរត់ចោលលំនៅឋានមិនខុសអីនឹងប្រជាជនខាតគួបនោះទីប្រជាជននៅក្នុងតំបន់បេករ៉ូតំបន់ព្រីឌីជាដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនតែងតែប្រឈមមុខនឹងការស្រន់ស្លោដោយសារតែក្របកម្រិតធំរបស់អ៊ុយក្រែនបាញ់ចូលព្រំដែននិងបាញ់រំលងព្រំដែនចូលខាងក្នុងទឹកដីរបស់រុស្ស៊ីអ៊ុយក្រែនកាលពីប្រមាណខែមុខនេះបានប្រកាសពីការវាយយកបានទីតាំងចំនួន30ទីតាំងនៅក្នុងខេត្តបេករ៉ូតនៃទឹកដីរបស់រុស្ស៊ីដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនហើយនៅក្នុងខេត្តព្រីឌីជាក៏រងការវាយប្រហារដោយក្របកម្រិតធំរបស់អ៊ុយក្រែនផងដែរប្រជាជននៅក្នុងខេត្តគួកដែលរត់ជំនះចេញច្រើនបើអ្នកចេញពីភូមិករបស់ពួកគេដោយសារតែកងទ័ពអ៊ុយក្រែនចូលទៅដល់និងវាយប្រហារនោះពួកគេបានទាមទារលោកពូទីនទទួលក៏ត្រូវចំពោះរឿងនេះផ្ទាល់គឺមិនត្រូវតម្លាក់បង្ហោះទៅលើមេបញ្ជាការឬថ្នាក់ក្រោមនោះទេព្រោះរឿងនេះដោយសារតែការធ្វើប្រហែសពីក្រសួងការបរទេសនិងវាមានក្រុមខ្លាំងទើបកងទ័ពរបស់ខ្លួនមិនអាចការពារទីតាំងឈើជឿរបស់ខ្លួនជាមួយគ្នានេះគេថាទ័ពដែលឈើឲ្យការពារទីតាំងនៅតាមព្រំដែនជាប់នឹងអ៊ុយក្រែនជាពិសេសគឺនៅក្នុងខាតគប់នេះគឺរុស្ស៊ីដាក់តែទ័ពបំរុងតែប៉ុណ្ណោះហើយទីបំផុតទ័ពបំរុងនោះបានរត់ប្រផាត់ប្រព្រឹត្តចាក់ចេញពីទីតាំងឈើជឿរបស់ខ្លួនជាមួយនឹងការវាយលុកយ៉ាងលឿនរបស់កងទ័ពអ៊ុយក្រែនឥឡូវនេះរុស្ស៊ីមានផែនការបញ្ជូនទ័ពដល់ទៅ 60,000 នាក់ហើយកំពុងតែវាយបកលើទីតាំងរបស់កងទ័ពអ៊ុយក្រែនប៉ុន្តែមិនបានសម្រេចក្នុងការវាយកាន់កាប់ដើម្បីបណ្ដេញទ័ពរបស់អ៊ុយក្រែននោះទេអ៊ុយក្រែននៅតែហង្ការធ្លុនគេនៅតែពង្រីកទីតាំងឈើជឿបានពី1គីឡូម៉ែត្រទៅ2គីឡូម៉ែត្រក្នុងមួយថ្ងៃអគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនអ្នកដាំសេនីលេចាំស៊ីស្គីបានបញ្ជាក់ថាកងទ័ពរបស់ខ្លួនបានវាយពង្រីកទីតាំងឈើជឿកាន់តែច្រើនថែមទៀតនៅពេលនេះបាទទោះជាមានការវាយបកដោយកងទ័ពរុស្ស៊ីក៏ដោយនោះយ៉ាងណាប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានដាក់ម៉ោងទៅលើមេទ័ពរបស់លោកនៅតាមមូលដ្ឋានឈើជឿនៅក្នុងតំបន់នៃខាតគួបដែលខ្វះសមត្ថភាពក្នុងការពង្រឹងការការពារទីតាំងឈើជឿរបស់ខ្លួនលោកពូទីនបានស្ដីបន្ទោសទៅមេទ័ពទាំងនោះហើយក៏ស្ដីបន្ទោសទៅលើមេទ័ពកម្ពុជាណាក់លើរបស់លោកផងដែរតែយ៉ាងណាជាមួយគ្នានេះលោកពូទីនបែរជានិយាយថាធម្មតាទេប្រទេសធ្លាក់ក្នុងសង្គ្រាមវាជាពំរុយទេក្នុងស្ថានភាពដែលប្រទេសមួយអាចវាយចូលព្រំដែនរបស់ប្រទេសមួយបានដូចនេះលោកបញ្ជាក់ថាលោកមិនមានកំហុសទេចំពោះការដែលអ៊ុយក្រែនលើកទ័ពចូលខាងក្នុងទឹកដីរបស់រុស្ស៊ីបានដូចអ្វីដែលជាកំហុសនោះលោកថាវាជាកំហុសរបស់មេទ័ពនៅថ្នាក់ក្រោមប្រចាំការនៅតំបន់នោះវាជាកំហុសនៃការគ្រប់គ្រងរបស់ពួកគេដែលមិនយល់អំពីស្ថានភាពនៃការវាយបករបស់សត្រូវលោកពូទីនបានថ្លែងថាលោកមិនមានកំហុសហើយលោកត្រូវតែ
រົບកំហើយឃើញរបស់ថ្នាក់ក្រោមដើម្បីដាក់ទណ្ឌកម្មទៅលើពួកគេតែនៅជាមួយគ្នានេះលោកពូទីនថ្លែងអះអាងថាបើទោះជាអ៊ុយក្រែនវាគ្រប់គ្រងបានផ្នែកមួយដល់តូចក្រុមទឹកដីរបស់រុស្ស៊ីក៏ដោយគឺកងទ័ពរុស្ស៊ីកំពុងតែមានព្រៀបខ្លាំងនៅលើសមរភូមិនៅក្នុងតំបន់ដុនបាសគឺនៅខេត្តដុននេតដែលលោកអះអាងថាកងទ័ពរុស្ស៊ីអាចនឹងចាប់យកបានខេត្តដុននេតនេះនៅប្រមាណថ្ងៃខាងមុខទៀតនេះលោកលើកទឹកចិត្តដល់កងទ័ពរបស់រុស្ស៊ីឲ្យបង្កើនការវិលុកឲ្យបានក្នុងការពង្រីកទីតាំងជួរជុំនៅក្នុងតំបន់ដុនបាសទាំងបួនហើយត្រូវដាក់ផែនការយកឲ្យបាននៅខេត្តដុននេតនេះមិនឲ្យចូលដល់ដីត្រជាក់នោះទេអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាអ្វីដែលលោកពូទីនបានថ្លែងនេះដែលថាទ័ពរបស់រុស្ស៊ីកំពុងតែឈ្នះនៅក្នុងសង្គ្រាមនៅក្នុងតំបន់ដុនបាសនោះលើព្រឹកខាងកើតប្រទេសវាគ្រាន់តែជាការលើកទឹកចិត្តលំទឹកចិត្តខ្លួនឯងតែប៉ុណ្ណោះដែលការពិតបារុស៊ីខ្លាំងគឺអ៊ុយក្រែនបានចូលលុកលុយទឹកដីរបស់ខ្លួនបាននោះទេ Thank you.